លោកហ៊ុនម៉ាណីជាប្អូនប្រពៅរបស់លោកបណ្ឌិតហ៊ុនម៉ាណែតបានលើកឡើងថាសម្រាប់កម្ពុជានៅថ្ងៃទី7សីហានេះគឺជាប្រវត្តិសាស្ត្រថ្មីហើយចំពោះនាយករដ្ឋមន្ត្រីថ្មីដែលព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជាបានចេញព្រះរាជក្រឹត្យចាត់តាំងលោកបណ្ឌិតហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីសម្រាប់នេតិកាលទី7នៃរដ្ឋសភាដើម្បីរៀបចំគណៈរដ្ឋមន្ត្រីស្របតាមរដ្ឋធម្មនុញ្ញក្រោយព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ចាត់តាំងលោកបណ្ឌិតហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីកម្ពុជាថ្មីមានការអបអរសាទរនិងជូនពរជាហោហែពីសំណាក់ពលរដ្ឋខ្មែរមានតាំងពីក្រមមន្ត្រីរដ្ឋជាន់ខ្ពស់អ្នកវិភាគនយោបាយទាំងក្នុងនិងក្រៅប្រទេសព្រមទាំងអ្នកតាមដានស្ថានភាពនយោបាយផងដែរដោយឡែកសម្រាប់លោកហ៊ុនម៉ាណីដែលជាប្អូនប្រុសបង្កើតជាមួយនាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាវិញក៏មិនខុសគ្នាពីអ្នកផ្សេងដែរដោយបានអបអរសាទរបងប្រុសរបស់ខ្លួនហើយលោកបានចេញសំណេរលើបណ្ដាញសង្គមថាថ្ងៃនេះជាទិវាប្រវត្តិសាស្ត្រថ្មីមួយទៀតសម្រាប់ព្រះរាជាណាចក្រកម្ពុជាក្នុងការបើកទំព័រថ្មីសម្រាប់រាជរដ្ឋាភិបាលក្រោយការបោះឆ្នោតការទទួលការប្រោសព្រះរាជទានដល់ខ្ពង់ខ្ពស់បំផុតនេះគឺជាការផ្ដល់នូវព្រះរាជហឫទ័យជឿជាក់និងទុកព្រះទ័យមកលើអាយ៉ដាំបណ្ឌិតហ៊ុនម៉ាណែតនិងក៏ដូចជាការប្រព្រំពរជ័យបវរមហាប្រសើរដល់នាយករដ្ឋមន្ត្រីនិងគណៈរដ្ឋមន្ត្រីថ្មីនេះផងដែរលោកបានបន្តថាការផ្ទេរអំណាចដែលបានប្រព្រឹត្តទៅនៅពេលនេះពិតណាស់គឺជាការបន្តនិរន្តរភាពនិងការប្រព្រឹត្តទៅជាប្រក្រតីនៃស្ថាប័នកម្ពុជារបស់ជាតិដោយរលូនក្នុងសុខសន្តិភាពលោកថាគណៈបកប្រជាជនកម្ពុជាក្នុងនាមជាគណៈបកដែលមានអាសនៈច្រើនជាងគេក្នុងរដ្ឋសភាត្រូវដឹកនាំរដ្ឋាភិបាលបានស្វែងយល់ច្បាស់អំពីសារៈសំខាន់និងភាពចាំបាច់នៃការបន្តវេននិងបានរៀបចំកិច្ចការងារនេះតាំងពីមុនស្រេចទៅហើយអ្នកបន្តវេនរបស់គណៈបកសុទ្ធតែបានត្រៀមខ្លួនរួចជាស្រេចដើម្បីទទួលអំរែកទំនួលខុសត្រូវដ៏ធំមួយនេះលោកហ៊ុនម៉ាណីបានសង្កត់ធ្ងន់ថាយើងខ្ញុំទាំងអស់គ្នាជាកម្មាភិបាលនៃគណៈបកប្រជាជនកម្ពុជាសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ថ្នាក់ដឹកនាំគណៈបកដែលបានផ្ដល់ការយកចិត្តទុកដាក់និងផ្ដល់ឱកាសសម្រាប់យុវជនជំនាន់ក្រោយក្រេបជញ្ជក់យកចំណេះដឹងនិងបទពិសោធន៍បណ្ដុះមនសិការស្នេហាជាតិព្រមទាំងបង្ហាញផ្លូវសម្រាប់ការបន្តកិច្ចការបម្រើជាតិមាតុភូមិលោកក៏បានអះអាងថាកម្ពុជាក្រោមការដឹកនាំរបស់បណ្ឌិតហ៊ុនម៉ាណែតនឹងដឹកនាំនាវាកម្ពុជាឆ្ពោះទៅមុខយ៉ាងស្វាហាប់ក្រោមលំនៃសន្តិភាពដែលបានត្រួសត្រាយពូនត្រុំដោយថ្នាក់ដឹកនាំជំនាន់មុន